បើសិនជាអត់ឃើញក្រៅខ្ញុំអត់ជឿថាឡានតម្លៃតែ30000ក្រាស់7កៅអីហើយមានមុខងារទំនើបច្រើនខ្លាំងបែបហ្នឹងដែលមានដូចជាកុងទ័រ Digital អេក្រង់ Touch រហូតដល់2ប្រព័ន្ធកាមេរ៉ា340 degree ដែលយើងអាចមើល 3D មកជុំឡានបានចង្កូតស្បែកកៅអីស្បែកមានមុខងារក្តៅត្រជាក់ក៏ដូចជា Memory Seat ដបកញ្ចក់ Panoramic Sunroof និងឃ្លុបខាងក្រោយអូតូក៏ដូចជាមុខងារទំនើបជាច្រើនទៀតអូខេបងប្អូនទាំងគ្នានេះគឺជា Jet Tour Model X70 Plus ជាឡានមួយដែលបងប្អូនអត់គួរមើលម្លងទេបើមិនជាបងប្អូនទាំងគ្នាកំពុងតែរកឡានគ្រួសារ7កៅអីផ្នែកខាងក្នុងធំទលាពិនិត្យមានមុខងារទំនើបក៏ដូចជាសុវត្ថិភាពច្រើនជាពិសេសតម្លៃធូរល្អសមរម្យអញ្ចឹងដល់ខាត់ពេលបងប្អូនទេផ្នែកដំបូងខ្ញុំនឹងនាំបងប្អូនទៅមើលពី option ទំនើបនៅផ្នែកខាងក្នុងតែម្ដងអញ្ចឹងទ្វារគឺជាប្រភេទបើកអូតូបងប្អូនគ្រាន់តែមាន sound នៅចិត្តហ្នឹងហើយយើងលូកដៃទៅឡាននឹង unlock ដោយខ្លួនឯងហើយអូខេបងប្អូនទាំងគ្នានៅពេលដែលចូលមកដល់ផ្នែកខាងក្នុងនេះគឺទលាយខ្លាំងមែនទែនហើយជឿជាក់ថាបងប្អូនគ្រាន់តែកលេចផ្នែកមកច្បាច់ក៏ចាប់អារម្មណ៍ដែរថាការរចនាខាងក្នុងនេះគឺបែបប្រណិតក៏ដូចជារៀបរយទាំង tableau center console ក៏ដូចជាទ្វារជាដើមអញ្ចឹងសម្រាប់ option ចង្កូតនេះវិញគឺជាប្រភេទស្បែកណាគេបានរចនាចេញមកជាអក្សរ D ក៏មានប៊ូតុងជាច្រើនដែលយើងអាចសេរីមុខងារបានលើនឹងហើយជាពិសេសគឺមានជាមួយនឹង pedal shift ដែលយើងអាចប្រើប្រាស់បាននៅពេលដែលយើងត្រូវការវាចេញឬក៏បើកភ្លើងភ្នំជាដើមហើយវាក៏ជាប្រភេទប្រើប្រាស់អគ្គិសនីឬក៏បងប្អូនយើងហៅថាចង្កូតភ្លើងផងដែរអញ្ចឹងនៅក្នុងការប្រើប្រាស់គឺធូរស្រួលខ្លាំងមែនទែនឬក៏បងប្អូនត្រូវការបើកល្បឿនលឿនក៏មានម៉ូដដែលធ្វើឲ្យចង្កូតនឹងតឹងផងដែរចំណែកតាប់ឡូវិញក៏ជាប្រភេទស្បែកដែរខាងលើពណ៌ខ្មៅខាងក្រោមពណ៌ cherry ដែលពណ៌ទៅដោយក្រោមឬក៏លុយមញោមជុំវិញហ្នឹងមើលទៅគឺ premium ខ្លាំងមែនទែនហើយនៅពេលដែលមើលកាន់តែយូរទៅខ្ញុំកាន់តែចាប់អារម្មណ៍ថាផ្នែកខាងក្នុងហ្នឹងគឺ clean ស្អាតមែនទែនបងប្អូនទាំងគ្នាការរចនារបស់គេយកចិត្តទុកដាក់ខ្លាំងមែនទែនប៊ូតុងដែលយើងធ្លាប់តែឃើញនៅផ្នែកខាងលើនេះស្កាសញ៉ៃញ៉ៃគឺគេបានដកមកផ្នែកកណ្ដាលនេះអស់លេងហើយសូម្បីតែប្រព័ន្ធសីតុណ្ហភាពដូចជាម៉ាស៊ីនត្រជាក់របស់យើងឬក៏កៅអីក្តៅត្រជាក់ហ្នឹងគឺគេមានអេក្រង់ដាច់ដライមួយសម្រាប់ឲ្យយើងបញ្ជាតែម្ដងដែលយើងអាចថាច់ផ្លាស់ប្ដូរមុខងារផ្សេងៗបានផងហើយថែមទាំងមានកងពីរនេះសម្រាប់ឲ្យយើងពវល់ផ្លាស់ប្ដូរសីតុណ្ហភាពហើយនិងផ្លាស់ប្ដូរកម្រិតខ្យល់ផងដែរនិយាយទៅខ្ញុំស្រឡាញ់កងប្ដូរសីតុណ្ហភាពនឹងខ្លាំងមែនទែនព្រោះថាវាងាយស្រួលនៅក្នុងការប្រើប្រាស់ជាពិសេសនៅពេលដែលយើងបើកតាមផ្លូវណាមិនចាំបាច់ចុចប៊ូតុងញ៉ៃៗទេយើងគ្រាន់តែពវល់ទៅយើងដឹងថាហ្នឹងគឺដើម្បីតម្លាក់ឬក៏តម្លើងសីតុណ្ហភាពហើយស្រួលខ្លាំងមែនទែននៅក្នុងការប្រើប្រាស់ហើយក៏ចង់បញ្ជាក់បងប្អូនទាំងអស់គ្នាផងដែរថាប្រព័ន្ធម៉ាស៊ីនត្រជាក់ឡាននេះគឺមានជាមួយនឹង filter ឬក៏ប្រព័ន្ធបន្សុទ្ធខ្យល់កម្រិត PM 2.5 អញ្ចឹងបងប្អូនដឹងហើយថាខ្យល់មួយរយៈនេះគឺអបអួរច្រើននៅពេលដែលឡានមានប្រព័ន្ធហ្នឹងគឺជួយសុខភាពយើងបានច្រើនមែនទែនហើយសូម្បីតែកុងទ័រ Digital នេះក៏គេបានបញ្ចូលជាមួយនឹងប្រព័ន្ធ Infotainment System របស់យើងដែរបញ្ចូលគ្នាទៅក្នុងអេក្រង់តែមួយដែលមានទំហំ 12.8 អ៊ីងហើយតើតោងទៅនឹង response ឬក៏ការឆ្លើយតបរបស់អេក្រង់ហ្នឹងគឺលឿនខ្លាំងមែនទែនបងប្អូនទាំងគ្នាអញ្ចឹងងាយស្រួលនៅក្នុងការប្រើប្រាស់មុខងារផ្សេងៗជាពិសេសនៅក្នុងការប្រវល់ឡានរបស់យើងនៅពេលដែលយើងមើលរូបភាព 3D ដូចខ្ញុំបញ្ជាក់បងប្អូនទាំងគ្នាអញ្ចឹងឡាននេះគឺមានកាមេរ៉ា340 degree ដែលយើងអាចមើលមកជុំឡានបានណាហើយជាពិសេសទៀតនោះគឺវាមានជាមួយនឹងប្រព័ន្ធកាមេរ៉ា system DVR នេះដែលយើងអាច record រូបភាពផ្សេងៗនៅពីមុខឡានរបស់យើងដោយមិនចាំបាច់បំពាក់កាមេរ៉ា accessory ពីខាងក្រៅទេហើយប្រព័ន្ធកំសាន្តឡាននេះក៏មាន Android Auto និង Apple CarPlay ដែលយើងអាចភ្ជាប់បាន wireless ឬក៏អត់ចាំបាច់ប្រើខ្សែទេភ្ជាប់ហើយគឺយើងអាច connect មើល map ជាមួយនឹងរូបភាពដិតច្បាស់ល្អខ្លាំងមែនទែនហើយយើងអាចចូលដើម្បីស្ដាប់តន្ត្រីបានជាមួយនឹង speaker របស់វាដែលមានចំនួន8គ្រាប់ហើយក៏យើងអាចប្រើប្រាស់អេក្រង់ហ្នឹងដើម្បីកំណត់ភ្លើងក៏ដូចជាផ្លាស់ប្ដូរពណ៌ ambient light នៅក្នុងឡានផងដែរហើយនៅពេលដែលយើងបើកបរបើសិនជាបងប្អូនទាំងគ្នាអត់ចង់ឈោងដៃទៅថាច់អេក្រង់នៅខាងលើខាងក្រោមឬក៏ console នេះក៏មានជាមួយនឹងកន្លែងថាច់ហើយនឹងប៊ូតុងដើម្បីឲ្យយើង select មុខងារផ្សេងៗនៅលើអេក្រង់ខាងលើនោះផងដែរនិយាយទៅចាត់ធួគាត់ព្យាយាមកាត់បន្ថយប៊ូតុងសឹងតែអស់ហើយមានតែរបស់សំខាន់ទេដូចជាកន្លែងនេះមាន3ប៊ូតុងសម្រាប់មើលកាមេរ៉ា340 degree driving mode មាន sport normal eco ក៏ដូចជាប៊ូតុងសម្រាប់បិទ traction control ហើយនិង parking sensor ហើយមួយជួរនេះវិញមានតែ4ទេចង្កឹះលេខ P parking brake auto hold ភ្លើងសំភ្លៅហើយនិង hill descent control ចំណែកឯឡានវិញគឺ highlight ពណ៌ខ្មៅជាមួយនឹង cherry ធ្នែពណ៌ក្រហមហើយផាសុកភាពក៏ដូចជាអង្គុយទៅទន់ស្រួលខ្លាំងមែនតើបងប្អូនគ្នាជាពិសេសគឺមាន lumbar support ក៏ដូចជាមុខងារក្តៅត្រជាក់ហើយនិងប៊ូតុងសេរីរបស់គេនៅកន្លែងដៃទ្វារនេះនិយាយទៅការរចនារបស់គេគឺ premium តែម្ដងសម្រាប់ការសេរីរបស់យើងគឺងាយស្រួលខ្លាំងមែនតើជាពិសេសគឺមាន memory seat យើងអាច save ទុកទីតាំងដែលយើងផាសុកភាពនៅក្នុងការបើកឡានរបស់យើងនៅពេលដែលផ្លាស់ប្ដូរទៅកង់ម្ដងម្កាលអីគឺយើងអត់ខ្លាចថាបាត់ទេយើងតាក់ទងទៅនឹងការប្រើប្រាស់ក្រៅពី space នៅក្រោម tableau កន្លែងដៃទ្វារនៅនេះគឺយើងមានជាមួយនឹង cup holder កន្លែងនេះក៏យើងមានកន្លែងដាក់អីវ៉ាន់ទលំទលាយឬក៏ធ្លុបដែលមានខ្យល់ត្រជាក់គឺយើងអាចក្លាក់សេទឹកបាននៅផ្នែកខាងក្រោមនេះគឺយើងមាន space ដែលយើងអាចដាក់អីវ៉ាន់ក៏បានឬក៏សាកទូរស័ព្ទក៏បានដែរដោយសារថាមាន wireless charge ផងដែរលើពីហ្នឹងក៏មានរុន2ទៀតដែលជា USB A ហើយនិងកតុយបារីមួយទៀត
ហើយនៅពេលល្ងាចត្រជាក់ចង់បើកឡានឆ្លាស់មុខឆ្លាស់មាត់ក៏យើងអាចបើកដំបូលកញ្ចក់ផងដែរ Panoramic sunroof នៅឡាននេះលាតពេញមកដំបូលកញ្ចក់ឡានតែម្ដងហើយអត់ទាន់អស់ទេបងប្អូនទាំងគ្នាក្រៅពី option ទំនើបទាំងអស់ហ្នឹងប្រព័ន្ធសុវត្ថិភាពនៅក្នុងឡាននេះក៏មានមួយ set ផងដែរជាពិសេសគឺតាក់ទងទៅនឹងប្រព័ន្ធទប់លំនឹងក៏ដូចជាប្រាំងឡានដែលមានដូចជា ABS ABD BAS traction control ហើយនិង ESP ជាដើមលើពីនោះទៀតគឺវាមានប្រព័ន្ធផ្ដល់សញ្ញានៅពេលដែលមានឧបសគ្គទាំងខាងមុខខាងក្រោយក៏ដូចជាពេលដែលយើងបើកទ្វារហើយមានឡានឬក៏ម៉ូតូមកពីខាងក្រោយយើងផ្ដល់សញ្ញានៅពេលដែលយើងកិនកន្លងក៏ដូចជា Blind Spot Monitor មាននៅកញ្ចក់សងខាងហើយក៏មានប្រព័ន្ធ Auto Emergency Braking ឬក៏ប្រាំងអូតូផងដែរហើយ option ដែលខ្ញុំស្រឡាញ់ជាងគេគឺជា Adaptive Cruise Control ដែលឡានរបស់យើងមានជាមួយនឹង radar សម្រាប់ចាប់ល្បឿនឡានខាងមុខបន្ទាប់ពីយើងកំណត់ល្បឿននៅឡានរបស់យើងហើយវានឹងចាប់ល្បឿនឡានខាងមុខបើសិនជាគេបន្ថយឬក៏តឡើងល្បឿនឡានរបស់យើងនឹងថយឬក៏ឡើងទៅតាមល្បឿនដែលយើងកំណត់អញ្ចឹងនៅពេលដែលយើងបើកផ្លូវខេត្តមានកៅអីត្រជាក់ជាមួយនឹងប្រព័ន្ធហ្នឹងគឺអត់ងាយហត់សោះតែម្ដងហើយសម្រាប់កៅអីវិញដូចទៅនឹងកៅអីខាងមុខដែរទេគឺជាប្រភេទស្បែកអង្គុយទៅទន់ស្រួលខ្លាំងមែនទែនក៏មានមុខងារកម្ដៅផងដែរហើយយើងមានជាមួយនឹង armrest ក៏មាន cup holder ហើយជាពិសេសអីដែលខ្ញុំស្រឡាញ់ពីឡានកៅអី3ជួរឬក៏7កៅអីហ្នឹងបើសិនជាអត់មានអ្នកអង្គុយនៅខាងក្រោយគឺយើងអាចទម្លាក់កៅអីដើម្បីគេងបានតែតោងទៅនឹងកៅអីជួរទី3នេះក៏ជាប្រភេទស្បែកដែរបងប្អូនទាំងគ្នានៅពេលដែលយើងអង្គុយខាងក្នុងហ្នឹងក៏មាន cup holder សងខាងផងដែរឬក៏ពេលដែលបងប្អូនទាំងគ្នាអត់ប្រើប្រាស់កៅអីហ្នឹងទេក៏យើងអាចទាញទម្លាក់ដើម្បីធ្វើជា space នៅក្នុងការដាក់ឲ្យបានបន្ថែមតើតោងទៅនឹង performance ឡានវិញម៉ាស៊ីនឡាននេះគឺម៉ាស៊ីន4ស៊ីឡាំង 1.6 ប្រកែកជាមួយនឹង turbo កម្រិតស៊ីសាំងរបស់វាត្រឹមតែ6ទៅ7លីត្រទេបើសិនជាយើងបើកក្នុងក្រុងណាតើតោងទៅនឹងប្រអប់លេខវិញគឺជាប្រភេទ DCT ដែលមាន7វគ្គអញ្ចឹងក្នុងការចូលលេខមួយគឺ smooth ល្អខ្លាំងមែនតើបងប្អូនទាំងគ្នាជាពិសេសគឺយើងអាចប្រើលេខដៃបានដោយប្រើប្រាស់ pedal shift តើតោងទៅនឹងជើងក្រោមវិញនៅផ្នែកខាងមុខគឺជាប្រភេទ Max Vision អញ្ចឹងកាត់បន្ថយអារក្សបានច្រើនចំណែកផ្នែកខាងក្រោយវិញទោះបីជាយើងអង្គុយកៅអីជួរទី3ក៏យើងអត់សូវទទួលអារម្មណ៍អារក្សឬក៏ឃ្លោងដែរដោយសារថាវាប្រើប្រាស់ជាមួយនឹងប្រភេទ multi link ឬក៏មានដៃច្រើនអូខេបងប្អូនឥឡូវយើងនិយាយពីផ្នែកខាងក្រៅម្ដងតាក់ទងទៅនឹងមាត្ររបស់ឡាននេះទទឹងរបស់វា72ម៉ែត្រចំណែកឯបណ្ដោយ75ម៉ែត្រកម្ពស់របស់វា1ម៉ែត្រ70ជាងតាក់ទងទៅនឹងម៉ូដបណ្ណានេះក៏មានការអាប់ដេតខុសពីជំនាន់មុនផងដែរដែលគាត់បានលេងម៉ូដជាចំណុចពេជ្រណាតាមប្រឡោះនីមួយៗយើងក៏ឃើញវា symmetry គ្នានៅចំចំណុចកណ្ដាលផងដែរមើលទៅអំណាចខ្លាំងមែនទែនហើយផ្នែកខាងក្រោមនេះក៏បានបែងចែកដោយបន្ទាត់លានជា post 3D នេះរវាងកាងខាងលើជាមួយនឹងកាងខាងក្រោមហើយថែមជាមួយនឹងលៀបខ្មៅនៅខាងក្រោមមួយទៀតតាក់ទងទៅនឹងផ្នែកចង្កៀងនេះអ្វីដែលធ្វើឲ្យម៉ូដវាប្លែកពីគេគឺយើងឃើញវាលយម៉ូដកន្លែងនេះឡើងមកលើស្រស់ស្អាតមែនទែនហើយក៏ដូចបងប្អូនឃើញដែរគឺមានគុជ2គ្រាប់ជាប្រភេទ LED ហើយក៏ជាប្រភេទ adaptive ឬក៏ ray តាមចង្កូតរួមទាំងជាបិទបាក់អូតូទៀតភ្លើងភ្លឺពេលថ្ងៃគឺអូសពីក្រោមឡើងដល់លើបូករួមជាមួយនឹង7កាំងនេះគឺមាន4គ្រាប់ post 3D ចឹងតែម្ដងជាមួយនឹងបណ្ណាហ្នឹងមើលទៅមុខរបស់ឡានហ្នឹងដូចជាជឿជាក់ហើយហំខ្លាំងមែនទែនហើយអ្វីដែលខ្ញុំចូលចិត្តពីចង្កៀងហ្នឹងមួយទៀតក៏មានជាមួយនឹង animation បើកចេញភ្លើងលយខ្លាំងមែនទែនចំណុំដែរបងប្អូនមើលអញ្ចឹងតើតោងទៅនឹងកង់នេះគឺជាប្រភេទកង់អាឡុយមើលទៅបែបពណ៌ទំហំរបស់វាគឺ910អ៊ីងបើយើងបន្តមកដល់កន្លែងទ្វារវិញម៉ូដនេះគឺលយខ្លាំងមែនទែនផុសជាអក្សរ Y ណាហើយខ្ញុំចាប់អារម្មណ៍ឃើញថាការរចនាទាំងផ្នែកខាងក្រៅក៏ដូចជាខាងក្នុងឃើញម៉ូដអក្សរ Y ដែលជា DNA របស់ចតុះនឹងច្រើនខ្លាំងមែនទែនសូម្បីតែកន្លែងនេះក៏យើងឃើញច្រើនដែរហើយខាងក្រោមទ្វារឡានក៏យើងឃើញម៉ូដពណ៌ខ្មៅដែលគេរចនាមកដូច size skirt របស់ឡានអញ្ចឹងមើលទៅក៏ពិនិត្យខ្លាំងដែរសម្រាប់ការរចនាផ្នែកខាងក្រោយមើលទៅក៏ស៊ីវិល័យដែរខាងលើគឺយើងឃើញ spoiler ធំតែតោងទៅនឹងផ្នែកចង្កៀងវិញមើលទៅក៏ unique ឬក៏ប្លែកពីគេដែរព្រោះថាទោះបីជាម៉ូដបន្ទាត់ក៏ពិតមែនក៏ប៉ុន្តែសម្រាប់ឡានទូទៅគឺលាតហ្មងតែឡាននេះគឺមានកោងមកចំហៀងក៏ដូចជាអក្សរ Y ហើយនឹងចតុះ design នៅផ្នែកចំហៀងនេះហើយនៅខាងក្រោមក៏មានភ្លើងជាប្រភេទ 3D ឬក៏ផុសក៏គ្រាប់ជាច្រើនទៀតជាមួយនឹងភ្លើងសញ្ញោនៅផ្នែកខាងក្រោមចំណែកខាងក្រោយវិញគឺយើងមាន diffuser ក៏ដូចជាកតុយស៊ីម៉ាំងក៏ប៉ុន្តែមានតែ2ទេក៏ប៉ុន្តែគេលេងម៉ូដកតុយ4អញ្ចឹងគឺយើងមើលពីក្រោយទៅស្រស់ស្អាតមែនតើហើយសម្រាប់ឃ្លោកខាងក្រោយនេះវិញគឺជាប្រភេទអូតូដូចគ្នាដែលយើងអាចប្រើប្រាស់ប៊ូតុងនៅក្នុងឡានក៏បានប៊ូតុងជាប់ទ្វារឬក៏ប្រើប្រាស់សោដើម្បីបើកក៏បានដែរបើសិនជានិយាយពីឡាន7កៅអីដែលមានមុខងារទំនើបច្រើនសុវត្ថិភាពច្រើនតម្លៃ 30000 ក្រាស់ខ្ញុំគិតថាទីផ្សារកម្ពុជារបស់យើងអត់សូវមានច្រើនទេអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែត្រូវការឡានដែលមាន7កៅអីប្រភេទគ្រួសារដែលមានមុខងារទំនើបច្រើនអញ្ចឹងអាចពិចារណាជាមួយនឹង Jetour X70 Plus បានបងប្អូនអាចទៅមើលនៅ showroom របស់គាត់ផ្ទាល់ឬក៏ contact ទៅ Facebook page របស់គាត់ក៏បានដែរវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយបាយបាយ